សួស្តីបងប្អូនទាំងអគ្នាបាទស្វាគមន៍មកកាន់បផេករបស់ខ្ញុំគឺសៃមីសិតអញ្ចឹងយើងនឹងដឹងហើយថាបន្ទាប់ពីការប្រកួតរវាងក្រុមរយ៉ាត់អូស្តាដែលដឹកនាំដោយកីឡាករគ្រីស្ទៀណូរ៉ូណាល់ដូជាកัปតែនក្រុមនិងក្រុមបារីសសាំងហ្សឺម៉ង់ដែលមានស្រស់ស្ងាត់តែជាកីឡាករល្បីៗដែលមានដូចជាមេស៊ីបារ៉ាម៉ូសណៃម៉ាអេមបាបេជាដើមហ្នឹង គ <laughs> <Ba> ឺប <laughs> <Ba> ើក្រោយចាប់ការប្រកួតក៏មានរឿងរ៉ាវបាទសំខាន់សំខាន់មួយចំនួនបាទដែលយើងត្រូវដឹងណាបាទរឿងរ៉ាវទី1បាទនេះគឺជាការប្រកួតចុងក្រោយបាទដែលពួកគាត់ជួបគ្នានៅលើទីលានរវាងកីឡាករ Cristiano Ronaldo ហើយនិងកីឡាករ Lionel Messi បាទយើងឃើញរូបភាពរបស់ពួកគាត់ទាំងពីរហាក់មានអារម្មណ៍ថាដោយកំពុងតែរៀបនឹងបាត់បង់អ្វីមួយយ៉ាងចឹងនៅក្នុងពិភពបាល់ទាត់បាទទៅទៀតយើងឡើងនឹងលេខបានឃើញពួកគាត់ទាំងពីរអ្នកលេងនៅលើទីលានទីក្រោយបាទ នេះតាក់ទងជាមួយនឹងរឿងរ៉ាវរបស់កីឡាករគ្រីស្ទ ியான ូរ៉ូណាល់ដូហើយនិងកីឡាករលីអានេមេស៊ីបាទពួកគាត់ទាំងពីរនាក់ក៏បានបង្ហោះបាទអសិស្រ័យបាទក៏បានដាក់ story នៅលើ Instagram របស់ពួកគាត់រៀងៗខ្លួនអំពីការជួបគ្នាលើកចុងក្រោយនេះបាទរ៉ូណាល់ដូដាក់រូបអោបជាមួយនឹងមេស៊ីមេស៊ីដាក់រូបអោបជាមួយនឹងគ្រីស្ទ ியான ូរ៉ូណាល់ដូអញ្ចឹងទៅបាទហើយរ៉ូណាល់ដូក៏បានបង្ហាសានៅលើបណ្ដាញសង្គមរបស់ខ្លួនដែរថា ពិតជាសបាយចិត្តខ្លាំងណាស់ដែលបានត្រឡប់មកលើទីលានវិញសារជាថ្មីហើយគាត់អ வை ដែលសបាយចិត្តខ្លាំងបំផុតនោះគឺគាត់បានជួបជាមួយនឹងមិត្តចាស់ចាស់បាទមិត្តចាស់ចាស់នេះវាបានន័យថាបាទមានទាំងក ලා ករសឺជីអូរ៉ាម៉ូបាទក ලා ករបាទក្លែរណាវ៉ាសបាទក ලා ករណៃម៉ាចេអូបាទក ලා ករលីយ៉ានអាម៉េស៊ីដែលពួកគាត់ធ្លាប់ប៉ះគ្នាច្រើននៅក្រុមអត្រីសូរីម៉ាត្រីតបាទនិងក្រុមអ្នកមានប៉ុនអេស៊ីបាសេឡូណានៅក្នុងការប្រកួតអេក្លាស៊ីកូក្នុងលីករបស់ឡាលីកាណាបងប្អូនបាទ អញ្ចឹងនេះជារឿងរ៉ាវរបស់កីឡាករ Cristiano Ronaldo និងកីឡាករ Lionel Messi បាទយើងនិយាយហើយក៏មានអារម្មណ៍ថាបាទចង់អូដើមក៏ដែរសម្រាប់ពួកគាត់ទាំងពីរបាទយើងនឹងមានអារម្មណ៍ថាបាត់បង់អ្វីមួយយ៉ាងហើយមួយវិញទៀតបងប្អូនបាទតាកតងជាមួយនឹងកីឡាករ Kylian Mbappe បាទកាលពីយុវ្មិញសម្រាប់កីឡាករ Kylian Mbappe នៅពេលដែលចូលដល់តាំងទី2បាល់រៀមនឹងកែបាល់តាំងទី2យើងឃើញថាគាត់បានដើរទៅអង្អែលមុខរបស់កីឡាករ Cristiano Ronaldo ដែលតាំងពីទូចមកបាទកីឡាករ Lionel Mbappe គឺចាត់ទុកកីឡាករ Cristiano Ronaldo គឺជា idol របស់គាត់យ៉ាងសំខាន់បំផុតបាទគាត់បានទៅតាមមុខកីឡាករ Cristiano Ronaldo នៅពេលដែលកីឡាករ Cristiano Ronaldo ជួមមុខដោយសារតែមួយកណ្ដាប់ដៃរបស់កីឡាករ Kylian Mbappé ដែលជាអ្នកចាំទីរបស់ក្រុម Paris Saint-Germain បាទហើយក៏ជាអតីតមិត្តរួមក្រុមរបស់គាត់ដែរខ្ញុំមើលវីដេអូពេលដែលមើលវីដេអូបាទកីឡាករ Mbappe គាត់ដើរទៅប៉ះមុខ អឺកីឡាករ Cristiano Ronaldo ក៏ខ្ញុំលើកខ្ញុំដែរថាអេអេបាទគេទៅបាល់ទាត់ណាស់វ័យក៏មានដែរបាទគឺសរសើរ Mbappe ដែលពេលពេលគាត់ដាល់ទៅហួសហើយគាត់ដាល់មកមកវិញហើយគាត់ក៏បានទៅអង្អែលមកបាទ Ronaldo ធ្នមធ្នមហើយនិយាយថា I love you បាទនិយាយលេងតែបន្តទេបាទមួយទៀតតកតងជាមួយនឹងកីឡាករ Neymar Jr បាទកីឡាករណៃម៉ាជាអំក្នុងការប្រកួតការពីយប់មិញបាទធ្វើតបទឹកគាត់ធ្វើបានល្អប៉ុន្តែឱកាសការរកគ្របបាល់ហ្នឹងមានទាំងការបញ្ជូនបាល់ពីអ็มបាបេមានទាំងការសុត11ម៉ែត្របាទណៃម៉ាគាត់ធ្វើមិនបានសម្រេចនោះទេបាទមិនបានសម្រេចឡើយបាទហើយតកតងជាមួយនឹងរណាល់ដូរណាល់ដូទៀតបាទរណាល់ដូគឺគាត់ទទួលបានពានរង្វាន់បាទ Man of the Match បាទប្រចាំការប្រកួតបាទទោះបីជាគាត់លេងបានត្រឹមតែนาที61ទៅត្រូវបានបដូចាញ់ក៏ដោយអញ្ចឹងគាត់ទទួលបានពានរង្វាន់ Man of the Match ប្រចាំការប្រកួតបាទ សម្រាប់ក្របាល់កាប់យុវមិញមានរហូតដល់ទៅ9គ្របបាទសម្រាប់ក្រុមរីយ៉ាត់អស្តាគឺមាន4គ្របនិងក្រុមបារីសសាំងហ្ជឺម៉ាន់គឺមាន5គ្របរីយ៉ាត់អស្តាបាទក្នុងចំណោម4គ្របហ្នឹងក៏មានក្របាល់2គ្របរបស់កីឡាករគ្រីស្ទៀនណូរ៉ូណាល់ដូផងដែរចំណែក5គ្របរបស់ក្រុមបារីសសាំងហ្ជឺម៉ាន់គឺរកបានដោយកីឡាករលីយ៉ានេមេស៊ីបាទអំប៉ាបេបាទហើយកីឡាករសឺជអូរ៉ាមូ បាទមកគីញូសនឹងមួយគ្រាប់ទៀតបាទគឺរកបានដោយកីឡាករបាទអ៊ីគីតៃបាទដែលទៅដើបទៅនឹងចូលបាទកីឡាករពាក់ស្លាកលេខ44បាទវ័យក្មេងដែរក៏រកបានមួយគ្រាប់ម្ចំក្រោយនឹងឯងបាទបាទទោះបីជាក្រុមប៉ារីសសេនហ្សឺម៉န်នៅគ្នាសល់ត្រឹមតែ10នាទីក៏អាចរកគ្រាប់បាល់បានដូចគ្នាបាទការកោះហមម្នាក់នោះគឺទៅលើកីឡាករបាទជូអានប៊ុនណាតបាទក៏ទទួលបានការកោះហមនៅពេលដែលរៀបរៀងបាទខ្សែប្រយុទ្ធរបស់ខាងក្រុមរីយ៉ាត់អល់ស្ទាបាទអញ្ចឹងនេះគឺសរុបព្រឹត្តិការ ក៏ដែរទេបាទខ្ញុំគិតថាល្អមើលគឺចាប់ពីនាទីទី1រហូតដល់នាទីទី60ជាងបាទបើថាមានការបដូកីឡាករស្ទើរតែទាំងអស់កីឡាករសំខាន់សំខាន់គឺចេញទាំងអស់តែម្ដងដាក់កីឡាករໄວ້ក្មេងចូលចាប់តាំងពីនោះមកគឺលៃល្អមើលហើយបាទល្អមើលនៅពេលដែលមានវត្តមាន Cristiano Ronaldo ហើយនិង Lionel Messi នៅលើទីលានពេលនោះគឺកំពុងតែល្អមើលខ្លាំងតែម្ដងអរគុណបងប្អូនបាទសម្រាប់ការតํานានទស្សនាបាទការ review ការប្រកួតកាលពីខ្ញុំមិញរវាងក្រុម Paris Saint-Germain និង Real Al-Star បាទអរគុណជំរាបលាបងប្អូន